រដ្ឋបាលខេត្តបានរៀបចំវេទិកាផ្សព្វផ្សាយនិងពិគ្រោះយោបល់របស់ក្រុមប្រឹក្សាខេត្តពោធិ៍សាត់ឆ្នាំទី2អាណត្តិទី3ដែលបានប្រារព្ធធ្វើឡើងនៅបរិវេណសាលាស្រុកក្រកនាព្រឹកថ្ងៃទី12ខែមករាឆ្នាំ2021ដោយមានអ្នកពាក់ព័ន្ធនិងវាគ្មិនចូលរួមជាង200នាក់អនុវត្តទៅតាមវិធានការរបស់ក្រសួងសុខាភិបាលវ៉ាក់កម្ដៅចៃម៉ាស់និងកំលៀតសវត្ថិភាពដើម្បីការពារជំងឺកូវីដ-19ថាត់ក្រោមអធិបតីភាពអាយដាមម៉ូរ៉
mean, Lord Pajaparat, Nung Anya taught that day on P at the Pip Nika Apiwat, some of the Paul Tom Tom, Pifiatsa, Little My Car, the Mock Crumple Sack Height, Lloyd the Tulio, some Numpo, got Oi Panyaha, Prechom near near, the Mock Mullet Hand, the Mai Pifiatsa, Ning Chlai Top, the Cop Lloyd, Pursat the Pip. Ayadam Mora, Pratin Crumple Sack Height Pursat, Mean Pursat Hat, with the car of Mock Crumple Sack Height, Chanati P and Natty Bay, the Ban Trotter, no Knong Srokorn, a penny, Tromian Kaju Room P, two on Pepon Chichran, Pise. ដំណាងសហគមន៍មូលដ្ឋាននិងប្រជាពលរដ្ឋដើម្បីមានឱកាសឲ្យក្រុមប្រសាខេត្តបានជម្រាបជូនអំពីសកម្មភាពរបស់ខ្លួនសម្រាប់បានក្នុងរយៈពេលមួយឆ្នាំនិងចូលរួមផ្តល់អនុសាសន៍មួយចំនួនក៏ដូចការឆ្លើយតបចំពោះសំណើសំណូមពរបំភ្លឺដោះស្រាយដែលអ្នកចូលរួមបានលើកឡើងនៅក្នុងវេទិកានេះពេលនេះ ឯកឧត្តមបានលើកឡើងថាការអនុវត្តកម្មវិធីកំណែតម្រង់វិមជ្ឈការនិងវិសហមជ្ឈការគឺជាដំណើរការប្រវត្តិសាស្ត្រក្នុងប្រព័ន្ធអភិបាលកិច្ចនៅកម្ពុជាក្រុមការដឹកនាំប្រកបដោយគតិបណ្ឌិតសំណាក់អគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានធ្វើប្រតិភូកម្មអំណាចដល់រដ្ឋបាលថ្នាក់ក្រោមជាតិ កំណែតម្រង់នេះស្របពេលនៃការបោះឆ្នោតក្រុមប្រសាខុំសង្កាត់ដំបូងនៅកម្ពុជានាខែកុម្ភៈឆ្នាំ2007និងបោះឆ្នោតក្រុមប្រសារាជធានីខេត្តក្រុងស្រុកខណ្ឌអាណត្តិទី1កាលពីខែឧសភាឆ្នាំ2009និងអាណត្តិទី2កាលពីថ្ងៃទី18ខែឧសភាឆ្នាំ2010 ឯកឧត្តមបានថ្លែងថាដើម្បីអង្គវេទិកាដ៏មានសារៈសំខាន់នេះប្រព្រឹត្តទៅដោយរលូននិងទទួលបាននៅផ្លែផ្កាល្អប្រសើរនោះសូមឲ្យវាគ្មិននិមិត្តអង្គភាពជុំវិញខេត្តចូលរួមស្រែកបំភ្លឺជូនដល់សមាជិកសមាជិកាដែលតំណាងឲ្យប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានចាត់ទុកថាជាកញ្ចក់សម្រាប់ឆ្លុះបញ្ចាំងចំពោះមន្ត្រីថ្នាក់ក្រោមជាតិដែលមានតួនាទីបម្រើសេវាសាធារណៈដោយប្រកាន់ខ្ជាប់នូវគុណធម៌សីលធម៌មនសិការវិជ្ជាជី
ន់នៅថ្នាក់ក្រមជាតិត្រូវយល់ដឹងនិងលុបបំបាត់ឲ្យបាននៅអំពើពុករលួយដែលកើតចេញពីទង្វើអសកម្មខុសច្បាប់ហើយត្រូវចាត់ទុកថាប្រជាពលរដ្ឋគឺជាចៅអង្គគ្នាឯកឧត្តមសង្ឃឹមថាវេទិកានេះនឹងទទួលបាននៅការបកស្រាយឆ្លើយបំភ្លឺនិងផ្ដល់នៅមតិយោបល់ដ៏មានតម្លៃទៅលើខ្លឹមសារដែលមូលដ្ឋាននិងអ្នកពាក់ព័ន្ធបានលើកឡើងឲ្យកាន់តែមានភាពផុលផុលក្នុងរយៈពេលពេញមួយព្រឹកនេះអង្គវេទិកាទទួលបាននៅសំណួរនិងសំណុំពរពីមូលដ្ឋានមានតែចំនួន18ត្រូវបានថ្នាក់ដឹកនាំវេទិកានិងវាគ្មិនដោះស្រាយរួចរាល់ជាស្ថាពរពាក់ព័ន្ធទៅនឹងវិស័យធនធានទឹកអភិវឌ្ឍន៍ជនបទឧស្សាហកម្មសិប្បកម្មសូរិយោដីសាធារណៈការសន្តិសុខសង្គមនិងរដ្ឋបាលស្រុកបន្ទាប់មកលោកគិតសុផាក៏បានថ្លែងការសម្ដែងសម្ណាលនិងប្រកាសបិទវេទិកានេះពេលនោះផងដែរ